ំគូលែនគឺជាឈ្មោះភ្នំរុក្ខជាតិមួយប្រភេទភ្នំនេះមានទីតាំងស្ថិតនៅចំទិសអេសានដែលមានចម្ងាយ40គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបមានកម្ពស់ពី300ទៅ400ម៉ែត្រនិងមានបណ្ដោយ40គីឡូម៉ែត្រខ្នងភ្នំមានវាលរៀបសន្ធឹងតាមបណ្ដោយជួរភ្នំមានខ្យល់អាកាសល្អបរិសុទ្ធស្រួលដល់ការរស់នៅរបស់មនុស្សលោកព្រំប៉ុនតំណាងព្រះសង្ឃគណៈកម្មការអាចារ្យវត្តបានមានប្រសាសន៍ថាពីថ្ងៃទី22ខែតុលាឆ្នាំ2009ដែលរាជរដ្ឋាភិបាលក៏ដូចជារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងសម្ដេចព្រះសង្ឃនាយកនៃព្រះរាជណាចក្រកម្ពុជាតម្រូវឲ្យកសាងជាវត្តដាក់នាមថាវត្តព្រះអង្គធំភ្នំកលែនមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំរហូតមកដល់ពេលនេះឃើញថាកំណើនប្រជាពលរដ្ឋក្នុងប្រទេសក៏ដូចជាភ្ញៀវទេសចរអន្តរជាតិគឺថាកំណើននៃការគាត់ធ្វើដំណើរមកគឺច្រើនលើសពីធម្មតានៅក្នុងទីទឹកដីខ្នងភ្នំកលែននេះគឺជាកន្លែងបូរាណឋានពីបូរាណបាទដែលបុព្វបុរសដូនតាយើងបានធ្វើឡើងបន្សល់ទុកមកច្រើនលើភ្នំកលែននេះគឺមានសាសនាពីរធំដែលភ្ញៀវទេសចរជាតិអន្តរជាតិបាទសាសនាពីរធំទី1គឺពុទ្ធសាសនាយើងនឹងធំហើយទី2ក៏មានព្រំអញ្ញសាសនាដែរដែលធ្វើឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិគាត់ចេះតែធ្វើដំណើរមកពីមួយឆ្នាំទៅមួយឆ្នាំចេះតែកំណើនដោយថានៅលើនឹងគឺជាបូរាណឋានដ៏ស័ក្តិសិទ្ធិបានលើមកថាជ័យវរម័នទី2លោកឡើងមកគ្រងរាជនៅលើកំពូលភ្នំកលែនហើយលោកបានកសាងរាជធានីឬក៏ហៅទីក្រុងភ្នំកលែនគឺជាទីតាំងសក្ការៈមួយដែលមានភាពល្បីល្បាញផ្នែកវប្បធម៌ប្រវត្តិសាស្ត្រនិងជារាជធានីដំបូងគេនៅក្នុងយុគសម័យអង្គរតំណាងឲ្យសុខសន្តិភាពនិងការបង្រួបបង្រួមជាតិបន្ទាប់ពីអាណាចក្រខ្មែរបានចាកផុតពីការគ្រប់គ្រងរបស់ពួកជ្វាព្រះតេជគុណព្រះចៅអធិការស្ដីទីសុកវណ្ឌីមានសង្ឃដីកាសំណូមពរឲ្យភ្ញៀវជាតិនិងអន្តរជាតិតែងកាយសុភាពរៀបសារបញ្ឈប់ការឆ្លៀកខ្លីនិងខោចលើខោចក្រោមចូលវត្តអារាមព្រះអង្គធំនិយាយបានតែឆ្ងាយទេគ្រាន់តែប្រាំផ្ញើអ្នកនិយាយរួមហៅថាគាយនោះណាក៏សូមជួយបកប្រែប្រាប់ភ្ញៀវដើម្បីឲ្យភ្ញៀវយល់ដឹងអំពីវប្បធម៌របស់ជនជាតិខ្មែរយើងគឺថាពេលឡើងទៅថ្វាយបង្គំព្រះអង្គធំឬក៏ដល់ទីវត្តអារាមនេះសូមឲ្យមានការដោះមួកសូមឲ្យមានការស្លៀកពាក់កុំឲ្យខោចលើខោចក្រោមកុំឲ្យលិចលើលិចក្រោមដើម្បីថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសង្ឃឹមជឿជាក់ថាបងប្អូនជនជាតិខ្មែរឬក៏ជនជាតិបរទេសទាំងអស់នឹងយកចិត្តទុកដាក់ជួយណែនាំភ្ញៀវឲ្យបានដឹងការគោរពពុទ្ធសាសនានោះយ៉ាងណាឬក៏ប្រពៃណីជាតិខ្មែរយ៉ាងណាក៏សូមអំពាវនាវជំនាញសម្រាប់ខ្មែរយើងគឺថាប្រកាន់បើកាលណាយើងស្លៀកបាត់ជាចឹងទៅបានបងអរិយធម៌វប្បធម៌របស់ជាតិជាងសូមអរគុណបច្ចុប្បន្នភ្នំកូលែនបានក្លាយទៅជាតំបន់ទេសចរវប្បធម៌ប្រវត្តិសាស្ត្រដ៏មានសារៈសំខាន់និងពោពេញទៅដោយសក្តានុពលផ្នែកវប្បធម៌និងធម្មជាតិនិងជាកន្លែងផ្ដល់កំណើតដល់អរិយធម៌អង្គរដែលមានភាពល្បីល្បាញភ្នំកូលែនគឺជាកោះមួយស្ថិតនៅកណ្ដាលសមុទ្រដែលមានសំពៅចិនចូលចតហើយមានហេតុការណ៍អាក្រក់កើតឡើងសំពៅចិនទាំងនោះក៏បានលិចលង់ភ្នំកូលែនគឺជាអតីតរាជធានីខ្មែរនៅក្នុងសតវត្សទី9គេតែងតែរំលឹកដល់ស្នាព្រះហស្តរបស់ព្រះបាទជ័យវរ្ម័នទី2ដែលព្រះអង្គជាព្រះមហាក្សត្រដ៏ល្បីល្បាញមួយអង្គក្នុងសម័យកាលនៃចក្រភពខ្មែរក្រោយពីបានសម្រេចនូវការបង្រួបបង្រួមជាតិព្រះអង្គបានសម្រេចព្រះទ័យជ្រើសរើសយកភ្នំកូលែនដើម្បីរៀបចំទេវរាជនៅឆ្នាំ802ក្នុងគោលបំណងប្រកាសការបង្រួបបង្រួមជាតិនិងមានឯករាជ្យដោយបញ្ជាក់ថាចាប់ពីពេលនេះតទៅអាណាចក្រខ្មែរលែងចំណុះឲ្យជ្វាទៀតហើយ
លោកព្រំជាប្រធានគណៈកម្មាធិការវត្តព្រះអង្គធំបានបញ្ជាក់ពីការស្ថាបនាសាងសង់វត្តព្រះអង្គធំនិងការបន្តសាងសង់បន្ថែមទៀតដើម្បីទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តខ្ញុំជាគណៈកម្មការនឹងការសាងសង់គឺមានព្រះសង្ឃអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តហើយរួមទាំងមានសមាគមមួយចំនួនមានចាស់ទុំនៅក្នុងសមាគមចំនួនអញ្ចឹងកិច្ចការកសាងនេះគឺទី1ឆ្នាំ2005នឹងអាយដមហបុនថានឹងលោកនឹងអុកញ៉ាឡៃមីងឃីននឹងលោកទីជិងសុភាពក៏បានកសាងចម្ដើហើយនឹងរៀបចំបាំងសម្បូលព្រះអង្គធំនឹងថ្ងៃទី1 2005ហើយក្រោយមក2012មកបានមានអុកញ៉ាទ្រីភាពក៏បានឡើងមកកសាងជាសាលាមួយមានទទឹង15ម៉ែត្រអណ្ដោយ35ម៉ែត្រអញ្ចឹងមានកសាងអង្គជំនាតទីអង្គជំនាតមួយហើយនឹងទីចុះអញ្ចឹងក្រោយមកទៀតក៏គណៈកម្មការព្រះសង្ឃអាចារ្យគណៈកម្មការយើងខ្ញុំប្រកាសនៅប្រចាំការនៅវត្តនឹងមានការឃោសនារៀបចំធ្វើផ្លូវហើយនឹងចាក់សាបទុកកាត់ទុកកុំឲ្យដីក្នុងក្រោះទីភ្នំនឹងហើយនឹងលបងវត្តដែលមានដូចគឺយ៉ាងក្រោមហ្នឹងហើយតាមទិដ្ឋភាពទៅដូចហ្នឹងអញ្ចឹងប្រឡងទៅទៀតក៏មានសប្បុរសជនណាដូចជួយជាសមត្ថជួយជាថាវិការឬមួយក៏យ៉ាងម៉េចទីនេះដំណើរទៅតាមព្រះសង្ឃអាចារ្យគណៈកម្មការខ្ញុំបងនឹងភ្នំគូលែនគឺជារមណីយដ្ឋានប្រវត្តិសាស្ត្រមួយដែលជាដើមកំណើតនៃអរិយធម៌អង្គរសំណង់ប្រាសាទជាច្រើនដែលមានការតុបតែងលម្អប្លែកប្លែកត្រូវបានកសាងឡើងហើយអ្នកដែលស្រាវជ្រាវបានចាត់ទុកថាជាការផ្ដើមនៃទម្រង់ស្ថាបនិកកម្មថ្មីមួយតភ្ជាប់ពីសិល្បៈសម័យមុនអង្គរនិងសម័យអង្គរប្រជាពលរដ្ឋរស់នៅលើខ្នងភ្នំស្ថិតនៅក្រោមការគ្រប់គ្រងរបស់ឃុំខ្នងភ្នំមាន9ភូមិបានជួបប្រទះនឹងផលវិបាកក្នុងការដឹកជញ្ជូនសម្ភារៈដំណាំកសិកម្មនិងការធ្វើដំណើរត្រូវបានចំណាយពេលវេលាយ៉ាងតិចក៏3ម៉ោងធ្វើឲ្យមានការផលវិបាកចុះពីលើខ្នងភ្នំចាប់ពីភូមិតាពេញមកស្រុកស្វាយលើចំណាយពេលវេលាតែ25ទៅ30នាទីប៉ុណ្ណោះការផលវិបាកទាំងនេះទៅព្រះសង្ឃប្រជាពលរដ្ឋភ្ញៀវទេសចរសំណូមពរឲ្យមានការសំណូមពរឲ្យចុងក្រោយតកតងរឿងការកសាងនៅទីអារាមវត្តព្រះអង្គធំភ្នំកលេនេះតែម្ដងដែលថាវត្តនេះទើបតែមានអាយុកាលគឺថាបាននៅក្នុងវត្តនោះក៏មិនទាន់មានការរីកចម្រើនសព្វគ្រប់ជាពិសេសបាទសម្ដៅទៅលើព្រះវិហារនេះគឺថាអត់ទាន់មានទេបាទគណៈកម្មការដែលកសាងរយៈកាល6 7ឆ្នាំនេះតម្រូវតែអ្វីដែលចាំបាច់បាទដូចជាបន្ទប់ទឹកបង្គន់អនាម័យឬក៏ការចាក់សាបពង្រាបរៀបខឿនគ្រឹះការពារដីកុំឲ្យហូរច្រោះបាទដែលជាការចាំបាច់បំផុតឬក៏រោងបាយរោងចង្ហាន់អីជាដើមបាទប៉ុន្តែចុងក្រោយក៏ទុំគុំខ្ញុំបកណាក៏សូមអំពាវនាវទៅដល់បកណាបុគ្គលម្ចាស់គ្រប់ព្រះអង្គទាំងក្នុងប្រទេសទាំងក្រៅប្រទេសក៏ដូចជាសាធារណប្រជាជនអ្នកកាន់ពុទ្ធសាសនាទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសដែលស្រឡាញ់ព្រះពុទ្ធសាសនាជាពិសេសក៏បាទឯកឧត្តមអ្នកអុកញ៉ាសៀងណាំបាទតំណាងរាជមណ្ឌលខេត្តសៀមរាបយើងតែម្ដងបាទនិមន្តនឹងអញ្ជើញដើម្បីចូលរួមបាទក្នុងការកសាងដើម្បីធ្វើឲ្យទីវត្តព្រះអង្គធំក៏ដូចជាកន្លែងអារាមឋានពីបរមរានដ៏ស័ក្តិសិទ្ធិបាទមានសោភ័ណភាពនិងពោពេញទៅដោយទេទៀមទេចរហើយរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខរាជរដ្ឋាភិបាលជាពិសេសឯកឧត្តមសៀងណាំតំណាងរាជមណ្ឌលសៀមរាបមេត្តាជួយធ្វើផ្លូវចុះពីលើខ្នងភ្នំចាប់ពីភូមិតាពេញមកស្រុកស្វាយលើដើម្បីជាការងាយស្រួលដល់ការទស្សនារបស់ភ្ញៀវទេចរមកកំសាន្តរមណីយដ្ឋានបឹងមលាបន្តដោយមិនចាំបាច់បកក្រោយបាទមេត្តារស់រានដើម្បីជួយស្ថាបនាផ្លូវមួយខ្សែ
បាទដើម្បីងាយស្រួលក្នុងការធ្វើដំណើរចុះឡើងបងគាត់ជាពិសេសក៏វាទាក់ទាញភ្ញៀវទេសចររបស់ប៉ុនយើងដែលឡើងតាមពីស្រុកបន្ទាយស្រីប្រាសាទបន្ទាយស្រីឡើងមកទៅចុះទៅយើងអាចទស្សនានៅប្រាសាទបឹងមាលាបន្តទៅទៀតបាទចុះទៅស្វាយលើទឹកដីស្រុកស្វាយលើបឹងមាលាហើយជាពិសេសកសិផលរបស់ប្រយុទ្ធឲ្យគាត់បានបង្កបង្កើតមកក៏ងាយស្រួលក្នុងការធ្វើដំណើរយកទៅលក់ដោះដូរសេវាសុខភាពដែលគាត់មានកូនចៅមានជំងឺនឹងកាត់អីក៏អាចធ្វើដំណើរទៅពេទ្យទៅកន្លែងព្យាបាលក៏បានលឿនដែរបើដូច្នេះទេសូមអំពាវនាវដល់រាជរដ្ឋាភិបាលជាពិសេសបាទអៃដាំអ្នកអង្គាសៀងតាមតលតែម្ដងបាទអៃដាំជាតំណាងរាជខេត្តបាទសៀមរាបអង្គរមេតាជួយបាទជួយយ៉ាងណាប្រញាប់រស់រន់ក្នុងការបាទថាបណាចុះមកពិនិត្យមើលឃើញសកម្មភាពជាក់ស្ដែងការលំបាករបស់ប្រជាពលរដ្ឋនៅក្នុងឃុំខ្នងភ្នំបាទស្រុកស្វាយលើខេត្តសៀមរាបបាទជាពិសេសគឺផ្លូវធ្វើដំណើរតែម្ដងបាទអរគុណពេញបាទហេតុអីបានជាលោកអ៊ំធ្វើដំណើរពីស្ពេញមកណែវិញមកលក់ឆ្នាំលក់ឆ្នាំចាទៅស្វាយលើទេទៅមិនរួចចាចឹងមានន័យថាអ៊ំមានបំណងរែកឆ្នាំនោះទៅលក់ស្វាយលើចាប៉ុន្តែឲ្យអត់មានផ្លូវចុះពីចុះទៅរែកទៅមិនរួចវាមកណែវិញរែកចុះទៅរួចទេពងនេះគាត់ពឹងឡានគីជួពីមកបាទអ៊ំមានប្រាក់មកអ៊ំមានអីខ្ញុំសពថ្ងៃដែលខ្លួនចាស់ឲ្យខ្ញុំចង់បានតែផ្លូវស្វាយលើធ្វើម៉េចរដ្ឋាភិបាលនៅទីកន្លែងណាដែលអ្នកធ្វើការខ្ញុំចង់អុយធ្វើផ្លូវចែកខ្ញុំបានក៏អត់ខ្ញុំចង់បានចង់មែនទែនចង់បានទៅផ្លូវស្វាយលើផ្លូវចុះទៅស្វាយលើបើរដ្ឋាភិបាលនៅទីកន្លែងណាដែលអាចធ្វើចែកខ្ញុំបានខ្ញុំអរគុណច្រើនខ្ញុំអរគុណធំព្រោះអ្វីព្រៀបមិនបានទេចា៎